นะโอ้ยถมโอ้ถมนะโอ้อื้อโอ้อ่อนป๊อปปีนะโอ้ยนายมาจุ่มบ่าวบ่นลมถมแม่นแท้นนะผมน่ะบ่าวบ่นก่อนตัวนี้จังกะลาแม่ได้จังเจ็ดไทย70นี่ตัวข้างกรอมกริบตรอนะนั่นไงแต่บัดผ่านบัดไอ้อ้อยประสาทก็บานบักใบลมมาให้បាទជំរាបសួរបងប្អូនទាំងអស់គ្នានៅគណៈពេលនេះយើងខ្ញុំកំពុងតែធ្វើដំណើរទៅកាន់រាជធានីរបស់ព្រះបាទជ័យវរ្ម័នទី4គឺរាជធានីកោះកេរដែលមានឈ្មោះផ្សេងទៀតហៅថារាជធានីឈូកូគីឬក៏រាជធានីលឹងបុរៈបងប្អូនពាក្យថាលឹងបុរៈហ្នឹងបើយើងនិយាយភាសាសាមញ្ញគឺថាលឹងបុរៈហ្នឹងឯងបងប្អូនបាទហើយក៏សូមអធិស្ឋានដែរបើយើងនិយាយឈ្មោះហ្នឹងយើងស្ដាប់ទៅហាក់ដូចជាមិនជាសមរម្យក៏ប៉ុន្តែនៅក្នុងសម័យអង្គរឬក៏នៅក្នុងសម័យមុនគឺគេគោរពព្រះសិវៈមកគឺគោរពសិវៈលឹងនេះឯងបងប្អូនដែលជាទីសក្ការៈបូជាដ៏ខ្លាំងក្លាមានន័យថាប្រជារាស្ត្រឬក៏ទាំងស្ដេចហ្នឹងគឺគោរពនៅព្រហ្មញ្ញសាសនាដែលយើងហៅថាគោរពសិវៈលឹងឬក៏លឹងរបស់ព្រះសិវៈនឹងឯងបងប្អូនថ្ងៃនេះយើងនឹងនាំបងប្អូនទៅទស្សនាប្រាសាទលឹងបុរៈនឹងឯងដែលមានរូបសន្តានយ៉ាងណាខ្លះនោះយើងនឹងទៅតាមដានទស្សនាទាំងអស់គ្នាបងប្អូនបាទជំរាបសួរបងប្អូនទាំងគ្នាឥឡូវខ្ញុំបានមកដល់ប្រាសាទលឹងមួយបាទស្ថិតនៅក្នុងក្រុមប្រាសាទកោះកេរបងប្អូនឥឡូវយើងទស្សនាជាមួយគ្នាបរិវេណនៃប្រាសាទនេះមានដើមឈើព្រៃព្រឹក្សាស្អាតមែនទែនហើយការថែរក្សារបស់អាជ្ញាធរក៏ស្អាតដែរបាទបោសស្អាតជ្រះល្អណាស់បាទការថែរក្សាបែបនេះគឺពិតជាល្អមែនទែនបាទមានការថែសាពីអាញាធរបោសសម្អាតមានដើមឈើមានអីហើយនេះប្រាសាទលឹងមួយនេះมันមានចម្លាក់អ្វីច្រើនទេគ្រាន់តែកសាងពីថ្មភក់ហើយសម្រាប់តម្កល់លឹងបងប្អូននៅខាងក្នុងហើយមុននឹងចូលខាងក្នុងយើងមើលខាងក្រៅសិនបាទយើងឃើញថាបរិវេណជុំវិញមានការបោសសម្អាតហើយប្រហែលជា30ម៉ែត្រផុតទៅគឺមានព្រៃឈើតែម្ដងបាទស្អាតមែនទែនបងប្អូនបងប្អូនដែលពុំទាន់មកទស្សនានៅទីនេះគួរតែមកលេងនៅទីនេះបងប្អូនមានច្រើនបន្តបន្តទៀតក្រុមប្រាសាទរាប់សិបប្រាសាទនៅក្នុងតំបន់ឬក៏ក្រុមប្រាសាទកោះកេរណាបងប្អូនបាទហើយបន្តិចទៀតយើងនឹងចូលទៅមើលខាងក្នុងហេតុអីបានឈ្មោះប្រាសាទលឹង1អញ្ចឹងប្រកាសជាមានលឹង2លឹង3ហ្នឹងមើលទៅបងប្អូនណាបាទដើមឈើតឈឹងតឆៃនៅពេលដែលយើងបានមកទស្សនានៅទីនេះអារម្មណ៍របស់យើងក៏ស្រស់ស្រាយម្យ៉ាងដែរនៅពេលដែលយើងទស្សនាភាពប្លែកៗប្រៃឈើស្រស់ស្អាតហើយក៏ឃើញមិនសល់ទុកនៅប្រាសាទបុរាណដែលមិនសល់ទុកតាំងពីសម័យមុនមកបាទពីសម័យបុរាណមកបងប្អូនការកសាងនីមួយៗសុទ្ធតែមានបុព្វហេតុរបស់បុព្វបុរសយើងអញ្ចឹងយើងទៅតាមដានជាមួយគ្នាប្រាសាទមួយនេះកសាងពីថ្មភក់នេះយើងឃើញថាថ្មភក់សុទ្ធតែម្ដងបងប្អូនសំបីតាគ្រឹះខាងក្រោមជាទូទៅគឺដាក់ថ្មបាយក្រៀមក៏ប៉ុន្តែប្រាសាទមួយនេះมันមានថ្មបាយក្រៀមសោះតែម្ដងដូចអត់ឃើញទេគ្រឹះខាងក្រោមនេះបាទគឺថ្មភក់សុទ្ធតែម្ដងហើយសំបីតែទ្វារបិឆោតនេះគឺថ្មសុទ្ធបាទហើយកន្លែងនេះបងប្អូននេះបងប្អូនធ្លាប់តែឃើញកន្លងមកហើយតាមប្រាសាទនានាបាទរូងនេះគឺជាគេហៅថារូងបង្ហូរទឹកមុនណាបងប្អូនបាទនេះ
បាទអូនេះបងប្អូនខាងក្នុងយើងនឹងចូលទៅជាមួយគ្នាអញ្ញាធរបានធ្វើឈើទប់ទម្រទប់ផ្ដែរទប់ទ្វារនេះទៅសរពេជ្រធំធំមកបងប្អូនអើយតែអញ្ញាធរបានដាក់ត្រដើម្បីជិះវាងការដួលរលំបាក់បែកអញ្ចឹងបងប្អូនបាទបាទជំរាបសួរបងប្អូនសូមណែនាំឲ្យបងប្អូនបានទស្សនាអំពីប្រាសាទនៅក្នុងតំបន់កោះកេរនេះលិង្គរបស់ព្រះសិវៈបើនិយាយចំទៅគឺជាការឃោសនារបស់ក្រុមព្រះមហាក្សត្រព្រះបាទជ័យវរ្ម័នទី4មានន័យថាឃោសនាថាលិង្គរបស់ព្រះសិវៈបានយាងមកគង់នៅទីនេះហើយនិយាយចំបងប្អូនខ្ញុំនិយាយពីរឿងប្រវត្តិសាស្ត្រកន្លងផុតមកណាដូច្នេះហើយទើបយើងមើលឃើញថាប្រជាជននៅក្នុងតំបន់អង្គរដែលជារាជធានីយសោធរៈនោះមានជំនឿយ៉ាងមុតមមថាការយាងមកទីនេះរបស់ព្រះសិវៈអាចធ្វើឲ្យជំនឿរបស់ការគោរពព្រះវិស្ណុនៅឯតំបន់អង្គរនោះមានភាពចុះខ្សោយដូច្នេះហើយទើបយើងមើលឃើញថាទីនេះជាទីតាំងកសាងសិវលឹងមិនមែនត្រឹមតែមួយទេមានដល់2 3 4 5ម្ល៉េះណាអញ្ចឹងជំនឿព្រហ្មញ្ញសាសនានៅក្នុងសម័យកាលនៃព្រះបាទជ័យវរ្ម័នទី4ដែលគោរពលឹងព្រះឥសូរលឹងព្រះសិវៈនេះគឺគេថាមានជំនឿយ៉ាងមុតមមគ្រប់ប្រាសាទទាំងអស់ដែលកសាងនៅក្នុងសម័យអង្គរឬក៏សម័យចេនឡាដែលជាប្រាសាទគោរពសក្ការៈក្នុងជំនឿព្រហ្មញ្ញសាសនាគ្រប់និកាយព្រះសិវៈហ្នឹងយើងក៏មិនមានឃើញថាប្រាសាទណាដែលកសាងរូបចម្លាក់លឹងធំធំអញ្ចឹងទេមានតែប្រាសាទនៅក្នុងតំបន់កោះកេរនៅក្នុងរាជជ័យវរ្ម័នទី4នេះទេដែលមានការកសាងលឹងធំធំតែម្ដងបងប្អូនឥឡូវយើងចេញពីលឹងទី1នេះទៀតយើងទៅទស្សនាលឹងបន្តបន្តទៀតតើលឹង2លឹង3លឹង4ហ្នឹងតើមានសន្តានរូបរាងរបៀបម៉េចហើយការកសាងប្រាសាទគ្របពីលើហ្នឹងទម្រង់នៃការកសាងប្រាសាទរបៀបម៉េចតោះអូខេឥឡូវយើងបន្តដំណើរចេញពីលឹងទី1បងប្អូនបានឃើញទេណាលឹងទី1នេះឃើញថាធំមែនតែនណាតំកល់លើឋានយូនីតែម្ដងឋានយូនីក៏ធំដែរហើយតំកល់លឹងទុកនៅកន្លែងហ្នឹងជាទីគោរពសក្ការៈរបស់ជំនឿព្រហ្មញ្ញសាសនាក្នុងសម័យអតីតកាលអូខេបន្តទៅទៀតតោះបាទបងប្អូនឥឡូវយើងបន្តដំណើរទៅមើលលឹងទី2មើលធំប៉ុណ្ណាបងប្អូនបាទលឹងទី1ធំណានៅក្នុងប្រាសាទបាទធំប៉ុណ្ណេះហើយជាមើលទី2ទី3មើលបាទបងប្អូនឥឡូវយើងបន្តដំណើរទៅកាន់ប្រាសាទលឹង2នៃការប្រាសាទលឹងទី2បងប្អូនបាទការពិតទៅប្រាសាទលឹងនៅតំបន់នេះគឺមានដល់ទៅ4ហើយមានទី5គឺគ្រាន់តែមានជាគ្រឹះទេហើយចម្ងាយនេះជាមិនឆ្ងាយពីគ្នាប្រហែលនេះបងប្អូនប្រហែលជា100ម៉ែត្រពីគ្នាតែពី1ទៅ1បាទឥឡូវយើងមកទស្សនានៅប្រាសាទលឹង2បងប្អូនបាទបងប្អូនឥឡូវយើងមកដល់ប្រាសាទលឹងទី2ហើយមិញយើងចូលប្រាសាទលឹងទី1បាទនេះប្រាសាទលឹងទី2បងប្អូនបាទលឹងនេះធំណាស់ឥឡូវយើងចូលទៅក្នុងទាំងអស់គ្នាឡើងទៅមើលបងប្អូនបាត់តែលឹងស្រីពុណេផារ៉ាធំធំមកបងប្អូនអើយធំធំមក
តែប្រាសាទនៅកពូលខាងលើភាគច្រើនគឺបាក់បែកទាំងអស់អត់មានសល់ទេសល់តែត្រឹមគ្រឹះតួខាងក្រោមបាក់បង់ទៅខូចខាតហើយគួរឲ្យសោកស្ដាយណាស់ហ្នឹងហើយបងប្អូនទស្សនាប៉ុណ្ណឹងយើងព្រោះអីយើងនៅសល់ប្រាសាទលឹងជាច្រើនទៀតដូច្នេះហើយយើងមានតែធ្វើដំណើរបន្តទៅកាន់លឹងទី3ទី4ទៀតមានថតបានភាសាណាភាគច្រើនគឺមានបាទដូចគ្នាវាមកជាហៀងទេមិនអញ្ចឹងឯងអឺទ្វារសត្វទ្វារបិឆោតហ្នឹងណាបាទទ្វារបិឆោត3អូទ្វារបិឆោត3ទ្វារវាខាងមុខនេះជាទ្វារដែលយើងចូលទៅធ្វើពិធីគ្រប់ស្ការៈហើយនោះកន្លែងទឹកមុនហូឃើញហ្នឹងណាហ្នឹងហើយនិយាយចំនៅជំនឿព្រំបញ្ញសាសនាដែលគោរពលឹងសេវៈនេះភាគច្រើនគឺការធ្វើបុកទឹកមុនទឹកអមរិតហ្នឹងតែងតែមានបង្អូហូទៅដូចយើងកិនម្សៅអញ្ចឹងណាហ្នឹងហើយពេលហើយយកទឹកហ្នឹងទៅលាយជាមួយទឹកធម្មតាទៅងូតក៏បានផឹកក៏បានជាជំងឺ100មុខមិនបាច់ព្រោះឆ្នាំពេទ្យដែរហ្នឹងហើយតាមជំនឿបងប្អូនអូយប្រៃឈើស្អាតណាស់បងប្អូនអើយបាទស្អាតណាស់ស្អាតលឹងទីឥឡូវយើងបន្តទៅមុខទៀតណាបងប្អូនបាទអូនេះលឹងទី3បងប្អូនណាអូលឹងទី3ឆ្វេងណៃនោះនោះយើងទៅចូលទៅប្រាសាទលឹង3បន្តិចចាំថាថាជាបើការពិនិត្យរបស់យើងមានន័យថាលឹង3យើងអាចពិនិត្យបានដោយចិត្តស្ទាល់ភ្នែកតែម្ដងអញ្ចឹងណាដោយសារតែសាទលឹក3នេះយើងមើលឃើញថាដោយសារតែដួលទួសាទអស់ហើយដូច្នេះហើយយើងអាចទៅថតឲ្យស្ទាល់តែម្ដងណាជាមួយនឹងទួលឹងព្រោះយើងបានតែមើលពីចង្អាយទេអាញាចូលធ្វើលបាំងការពារមិនឲ្យយើងចូលគៀអញ្ចឹងណាអូយបងប្អូនអើយទៅលុំដួលមកបាត់ហើយនេះតាមការពិតចំពោះពាក្យថាលឹងហ្នឹងបើយើងនិយាយចឹងគឺស្រួលពិបាកស្ដាប់ហ៎ក៏ប៉ុន្តែនៅក្នុងសម័យកាលដែលគេគោរពព្រំមាញ់សាសនាតាកចងទៅនឹងព្រះឥសូរឬក៏នឹងព្រះសិវៈហ្នឹងអូយធំអូយណាអូធំណាអូណាអូអូអត់ប៉ះ2ណាអូយណាស់មកជុំបងប្អូនលឹងធំមែនទែនណាអំណាបងប្អូនគាត់ថាតួនេះចង់កន្លះម៉ែត្រចង់70 70ហ្នឹងតួខាងក្រោមគ្រឹះត្រណាហ្នឹងឯងតែបាត់ឋានបាត់អីអស់ហើយប្រាសាទក៏បានបាក់បែករលំអស់ហើយនៅសល់តែតួហើលឹងខាងលើទេអូយមើលកាក់លឹងកាក់ណាលឹងបុរៈប្រាសាទនៅក្នុងតំបន់នេះគេភាគច្រើនគេហៅថាលឹងបុរៈមានន័យថាជាលឹងរបស់ព្រះសិវៈឬក៏លឹងរបស់បុរៈបុរៈហ្នឹងឯងហើយសំបើមកមើលមកផ្លែតដូចបារមណូហ្នឹងឯងដូចជាប់បាញ់បារមណូអាកំាប់ទៅយកទៅអ្នកនៅប្រទេសជប៉ុនហ្នឹងនេះហើយខលឡយជំនឿក្នុងសម័យជំនឿព្រំបាញ់សាសនាមានខលឡយនឹងព្រះឥសូរនឹងព្រះសិវៈហ្នឹងអូបានអស្ចារ្យបងប្អូនមិនមែនអីចម្លែកអ่ะបងប្អូនអើយ
ដល់ពេលរលំបាក់ដល់ទៅខ្ញុំមានអារម្មណ៍ថាប្រហែលជាមានប្រដាប់ខាងក្រោមទ្រប្រឈរណាបានជាប់គ្នាខ្លាំងមែនតើឬឈើដោះហ្នឹងហើយឥឡូវដើមឈើដោះរុំទីជន់លើជិតឈឹងដល់ដើមអីទៀតដូចពងរអូពងរណាពងរស្វាយជ្រុំហ្នឹងហើយយើងមើលឃើញថាប្រាសាទលឹង3នេះឃើញថាបាក់រលំទៅហើយហើយនៅតែទួលលឹងអីចម្លាក់មហាអស្ចារ្យបងប្អូនអើយអស្ចារ្យណាស់ស្រីលឺទៅចុះញ៉ាធោះហាមឲ្យស្រីប៉ុនមកដល់កន្លែងនោះដូចថាលឺតិចទៅព្រោះអត់ដាក់មិនទេអត់ប្រើមិនផងបងប្អូនអស្ចារ្យមែនតើចេញជារៀងស៊ីឡាំងណាណាបាទដូចអាធំបយលឺធំបយណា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 ហ្នឹងដាក់លឺធំបយបាទលឺធំបយបាទហើយខាងក្រោមនេះក៏អូយមើលនេះតម្រោកាលពីមិនទាន់លុំមកនៅប្រឈរលើឋានយកនេះមិននឹងជាស្អាតយ៉ាងណាបញ្ចេញអញ្ចឹងយើងមើលឃើញថាលឹងពីមួយប្រាសាទទៅមួយប្រាសាទឃើញថាមានទម្រង់ខុសគ្នាដោយសារមានខ្លីមានវែងមានរៀងវែងជាងហ្នឹងបន្តិចមានតូចមានធំបាទមានតូចមានធំខ្លះខ្លីកប៉ុលលុលអញ្ចឹងទៅវាទៅតាមប្រភេទមនុស្សណាមនុស្សធំមនុស្សធំបាទនិយាយលេងហ្នឹងហើយបាទការកសាងលឹងក៏អញ្ចឹងដូចគ្នាហ្នឹងហើយក៏តាមធំតាមតូចទៅតាមប្រាសាទដែលមានដល់លឹងមួយលឹងពីរលឹង3អញ្ចឹងបងប្អូនណាហ្នឹងហើយអូយមហាអស្ចារ្យបងប្អូនពាក្យលឹងបើយើងនិយាយទៅអសរោះមិនគួរឲ្យស្ដាប់តែនៅក្នុងជំនឿព្រហ្មញ្ញសាសនាព្រះឥសូរជាអ្នកបង្កើតលោកមានន័យថាការរួមផ្សំលឹងព្រះឥសូរជាមួយនឹងយោនីព្រះនាងអូម៉ាទីបង្កើតឲ្យទៅមានជីវិតរបស់មនុស្សសប្ដងថ្ងៃនេះដោយសារតែការរួមនំនេះរួមរៈមានន័យថាលឹងយោនីបូករួមចូលគ្នាបង្កើតឲ្យទៅជាជីវិតណាឃើញសាមញ្ញធម្មតាប៉ុន្តែស្ដាប់អូអានេះចំអេះចំអាមែនទេជំនឿព្រហ្មញ្ញគេគោរពហ្នឹងយើងមើលមានអីគួរជារឿងមួយឯអះអភិះអត់សោះទេបងប្អូនណាគោរពមេជីវិតទេបងប្អូនមេជីវិតនេះនិយាយចំតោះឥឡូវយើងចេញពីហ្នឹងទៅយើងទៅកន្លែងប្រាសាទលឹងបន្តទៀតណាបងប្អូនឲ្យបងប្អូនទស្សនាប៉ុណ្ណឹងសិនអូចៅគោរពលីអូស្អាតបងប្អូនបាទបងប្អូនបន្ទាប់ពីយើងទស្សនាប្រាសាទលឹងទី3ហើយយើងមកទស្សនាប្រាសាទលឹងទី4បងប្អូនដែលនៅខាងមុខជើងនេះបាទនៅមិនឆ្ងាយពីគ្នាទេប្រហែលជា100ម៉ែត្រពីគ្នាទេបាទប៉ុន្តែប្រាសាទលឹងទី4នេះបងប្អូនបាទខុសពីប្រាសាទលឹងទី1ទី2និងទី3ត្រង់ទំហំបាទទំហំប្រាសាទមួយនេះគឺធំបាទធំជាងប្រាសាទលឹងទាំង3ដែលយើងទើបតែបានទស្សនាឥឡូវយើងចូលទៅក្នុងមើលបងប្អូនថាតើមានអ្វីដែលពិសេសឬក៏ប្លែកខុសពីប្រាសាទលឹងទាំង3កន្លងមកដែរឬយ៉ាងណាឥឡូវយើងទៅតាមដានទាំងអស់គ្នាណាបងប្អូនហេបងប្អូនបន្ទាប់ពីទី1ទី2ទី3មកយើងមកទស្សនាប្រាសាទលឹងទី4ណាហ្នឹងហើយហើយយើងបានទស្សនាប្រាសាទលឹងទី3មិញដោយសារតែគ្មានមិចសម្លេងនិយាយទៅវាអត់សូវឮអញ្ចឹងបងប្អូនបានឃើញហើយលឹងតម្រេតមកដូចក្របបីប៉ារវ៉ាណូអញ្ចឹងឥឡូវយើងទៅកន្លែងលឹងទី4ទៀតខ្ញុំគិតថាសន្តានរូបរាងរបស់លឹងទី4បែបកាន់តែធំអស្ចារ្យហើយពីព្រោះទួប្រាសាទតម្រង់ទួប្រាសាទដូចគ្នាទ្វារបញ្ឆោត3ដូចគ្នាក៏ប៉ុន្តែកម្ពស់ហើយនឹងទំហំរាងខុសគ្នាបន្តិចណាដោយសារកមុខមានកោបរៈចូលទៀតអញ្ចឹងប្រាសាទនេះអាចជាប្រាសាទធំមួយណាហ្នឹងហើយក្នុងងំប្រាសាទមួយពីរបីហ្នឹងហើយអូខេឥឡូវយើងសុំប្រយ័ត្នប្រយែងតិចសម្រាប់បងប្អូនដែលមកទស្សនាហ្នឹងហើយយើងឡើងទៅឲ្យប្រយ័ត្នអូខេយើងមកចូលខាងក្នុងមើលសន្តានរូបរាងរបស់សិវលឹងតើដូចគ្នាដែរឬទេអូខេបងប្អូនយើងអាចចូលមកដល់ខាងក្នុងបានយើងមើលសន្តានរូបរាងរបស់សិវលឹងគឺមានការបែកបាក់មួយចំហៀងទៅហើយណាបែកមួយចំហៀងហើយបងប្អូនប្រាសាទលឹងទី4នេះបែកបាក់មួយចំហៀងហើយហើយចំណែកឋានយកនេះក៏មានការបែកបាក់ដែរតែអាញាធោះបានយកដែកមកទប់ជួយទប់ត្រអញ្ចឹងបងប្អូនណា
អរគុណចៅសុំឡើងទៅឲ្យគៀដើម្បីថតជូនបងប្អូនបានទស្សនាអូបែកខាងក្រោមខ្លះបរិវេណខាងក្រោមក៏បែកដែរហើយខាងលើនឹងបែកមួយជ្រៀងបងប្អូនជឿហ៎ថាហេតុអីមិនលឹងបែកខ្ញុំគ្មានចំណឹងសំបីតែបន្តិចតាក់ទងទៅនឹងថ្មលឹងនេះដែលបែកគឺមិនបែកទេបងប្អូនបើសិននេះមិនមានជន់ទុច្ចរិតមកវាយបំបែកណានេះបងប្អូនគេនេះជីកកាយខាងក្រោមនេះជាស្នាមជីកកាយរោវត្ថុបរានគេហើយឲ្យតែជីកក្រមមិនបានបន្តិចទៀតនឹងចាប់ដើមអស់គ្រឹះទូប្រសាទនឹងរលំហើយអញ្ចឹងបំផ្លាញគ្រឹះវត្ថុខ្លួនឯងដល់ពេលបាត់បង់ទាំងប្រកែកគ្នានេះយកនោះយកណាហ្នឹងហើយពេលនៅឈរចងោអត់ខំថែទាំអត់ខំថែរក្សាទេតាមការថតបន្តលេខរៀងមកមានន័យថាពីលឹងមួយទៅលឹងមួយទំហំកាន់តែខុសគ្នាប្រវែងក៏ខុសគ្នាដែរទី1ខ្លីទី2រៀងប្រវែងបន្តិចរៀងធំទី3រៀងវែងហើយធំគួរសមដែរតែទី4នេះកាន់តែធំមែនទែនទី4នេះគឺធំយកមែនទែនបាទខ្ញុំសរសើរទឹកដៃរបស់វិស្វករនៅក្នុងសម័យអតីតកាលដែលយកថ្មមួយដុំយកមកហើយគាត់រំលីងឲ្យទៅជាលឹងគឺនឹងនិយាយថាម៉េចរួពាកសើអត់ឃើញអស់ចាតែបាទអស់ចាខ្លាំងមែនណាមើលឡើងស្មៅចែខាត់ដោះឡើងកលងហ្នឹងហ្នឹងហើយអឺស្អាតណាពីលើនោះឲ្យស្មៅចេះបាទឡើងម៉ត់មកហើយខាងក្រោមទម្រង់ចុះក្រោមយើងសោកស្ដាយណាស់ឋានយូនីខាងក្រោមក៏បានបាត់បង់បាក់អស់ទៅហើយគោះកកាយដោយសារតែគោះកកាយបើមិនគោះបំបែកឋានយូនីនេះទៀតអត់បែកទេបងប្អូនហើយដល់អញ្ចឹងហើយយើងមើលឃើញនេះបាក់ម៉ោទាំងផ្ទាំងយកតែម្ដងនេះឃើញដល់កាលណាចាប់ដើមគោះរលំមកពីក្រោមហើយពីលើក៏វាបាក់រលំមកដែរមានការសោកស្ដាយយ៉ាងខ្លាំងបងប្អូនតាមមើលស្ថានភាពរបស់លឹងខាងក្រោមនេះគឺត្រនៅតម្រោថ្មមកដុំទៀតណាថ្មមកដុំទៀតមានន័យថាលឹងបានតែត្រឹមពាក់កដាលទៅលើទេមានថ្មតម្រោត្រពីក្រោមតែដោយសារតែវាយបំបែកបែកបាក់អស់ទៅកាយគោះរោមមាសរោពេជ្ររោកែវកងបន្ទូសូរការភេជ្ររបស់មានតម្លាយអីខាងក្រោមហ្នឹងធ្វើឲ្យបាត់បង់បាក់អស់មកជាហៀងសោកស្ដាយខ្លាំងមែនទែនបាទបងប្អូនឯងតែហើយវាមានតែនៅប៉ុណ្្នឹងនាំទេថែរសាទៅខ្ញុំឲ្យបាត់បង់ទៅមុខខ្ញុំដល់ពេលបាត់បង់ហើយទាំងប្រកែកនេះបោះអញនោះបោះអញហ្នឹងហើយបាច់ទៅនិយាយអីច្រើនជាមួយអារឿងអស់នោះអាណាកើតមុនអាណាកើតក្រោយគេដឹងហើយហ្នឹងហើយជែកគ្នាច្រើនបានត្រឹមតែមកតឹងសរសៃកដាក់គ្នាបង្កើតអរិភាពជាមួយប្រទេសក្បែរខាងទេសម្រាប់អ្នករៀនប្រវត្តិសាស្ត្រគេដឹងហើយអូខេយើងឲ្យអេដមីនទៅមកជុំមើលហើយបន្ទាប់មកយើងនឹងសិក្សាបន្តទៅទៀតតាមប្រាសាទផ្សេងៗទៀតប្រាសាទនេះយ៉ាងធំតិចបងប្អូនធំហ่ะបរិវេណថ្មសម្បើមកបងប្អូនក្រុមប្រាសាទនេះប្រាសាទកោះគេនេះគឺទំហំថ្មលើកមកធំធំហ่ะបងប្អូនអស្ចារ្យហើយទ្វារសត្វប្រឆោតទាំងអស់ទ្វារ3 4ចម្លាក់ផ្សេងៗនៅខាងក្រោមនេះក៏ត្រូវបានដាច់រលុះបាក់តិចតិចហើយសាទនេះបើយើងកាក់ទៅទៅលើមិនក្រោមប្រហែលជាជិត20ម៉ែត្រណាមកកពូលទៅលើទៀតណាក៏ពីនេះទៅនឹង10ម៉ែត្រតិចតួចហ្នឹងអញ្ចឹងហើយប្រាសាទខ្ពស់គួរសមខ្ពស់ណាបាទបាទធំជាងទី3នោះចំណែកទី3បាក់អលីងបណ្ដោយទី3គឺបាក់អលំដល់ដីតែម្ដងណាហ្នឹងហើយដល់សល់តែលឹងនៅកដាលវាលតែម្ដងបាទអូខេបងប្អូនយើងនឹងបន្តដំណើរទៅខាងមុខទៀតបងប្អូនណាឥឡូវនឹងថ្ងៃវាជ្រាលជ្រេសូរិយាទៅទេរៀបលិចទៅហើយត
ែក្រុមការងារបេសកកម្មរបស់យើងនៅតែបន្តការងារមិនទាន់វិលថយក្រោយវិញទេពីកោះគេទៅសៀមរាបចម្ងាយវាប្រហែល165គីឡូហើយលើយើងកំពុងតែបន្តដំណើរទៅរករកប្រាសាទផ្សេងទៀតនៅក្នុងតំបន់នេះដើម្បីថតជូនបងប្អូនបានទស្សនាអូខេតោះបាទបងប្អូនយើងបន្តដំណើរទៅមុខទៀតដោយសារប្រាសាទដែលយើងទើបតែឆ្លងកាត់អមាញ់មិញហ្នឹងគឺកំពុងតែស្ថិតនៅក្រោមការជួសជុលរបស់អាជ្ញាធរអញ្ចឹងបងប្អូនបាទឥឡូវយើងទៅមុខទៀតតើមានប្រាសាទអីទៀតពីព្រោះប្រាសាទនៅខ្សែផ្លូវមួយនេះគឺមានច្រើនបងប្អូនរាប់សិបប្រាសាទមានប្រាសាទច្រេះមានប្រាសាទបេងមានប្រាសាទផ្សេងផ្សេងជាច្រើនទៀតបងប្អូនហើយនៅខាងមុខគឺក៏មានប្រាសាទមួយទៀតដែរគឺហៅប្រាសាទគ្រឹះលឹងអញ្ចឹងគឺយើងនឹងទៅមើលប្រាសាទគ្រឹះលឹងមកតើសល់ប៉ុណ្ណាដែរបងប្អូនណាបាទហើយប្រាសាទដែលនៅខាងឆ្វេងដៃដែលយើងមើលឃើញនេះបងប្អូនបើយើងមិនបានចូលទេបាក់ឃើញថាបាក់បែកអស់ទៅហើយនៅតែតសនៅតែកំពែងខាងមុខតិចតួចទេបងប្អូនបាទបាក់អស់លេងហើយបងប្អូននៅតិចតួចយើងមិនបានបង្ហាញបងប្អូនអស់ទេណាបងប្អូនហើយមួយវិញទៀតបងប្អូននៅពេលដែលបងប្អូនកំពុងតែទស្សនាវីដេអូនេះបងប្អូនឃើញដើមឈើគឺថាស្អាតមែនទែននៅពេលដែលអាជ្ញាធរបានអភិរក្សព្រៃឈើថែរក្សាបោសសម្អាតអីអញ្ចឹងថាស្អាតណាបងប្អូនមើលទៅគួរឲ្យចង់ទស្សនាមើលទៅកាន់តែស្អាតនៅពេលនេះគឺល្ងាចហើយបងប្អូនថ្ងៃមិនទាន់លិចទេប៉ុន្តែនៅពេលដែលចេះពលឺមកដូចបងប្អូនបានឃើញគឺថាស្អាតមែនទែនហើយដោយសារតែភ្ញៀវទេសចរក៏ចេញទៅអស់ណាបងប្អូនដល់ល្ងាចគឺពួកគាត់ចេញដំណើរទៅវិញហើយអញ្ចឹងរៀងស្ងាត់មានតែក្រុមការងារយើងមួយក្រុមទេឥឡូវនេះយើងចូលទៅមើលប្រាសាទគ្រឹះលឹងបន្តិចបងប្អូនថាតើនៅសេសសល់អ្វីខ្លះយើងទៅមើលឲ្យដល់មើលបងប្អូនបាទនេះគឺជាប្រាសាទគ្រឹះលឹងអាចនឹងសល់តែគ្រឹះឬមួយក៏យ៉ាងណាបងប្អូនយើងទៅមើលបាទនៅខាងមុខយើងនោះឯងបាទឈ្មោះថាប្រាសាទគ្រឹះលឹងឥឡូវយើងចូលទៅមើលបន្តិចមើលដោយសារតែតួប្រាសាទបានបាក់បែកអស់ហើយបន្ទាប់មកយើងមានឃើញតែលឹងងើបមកបន្តិចនឹងហ្នឹងឯងបាទឥឡូវយើងមិនភ្លេចនឹងចូលមកថតឲ្យបងប្អូនបានទស្សនាទេងាយណាស់បងប្អូនអាមេរិកាំងបារាំងអង់គ្លេសស្វីសអីណាអូស្ត្រាលីហ្នឹងងាយនឹងបានមកទេណាចាក់ចោលភូមិស្រុកទៅច្រើនឆ្នាំហើយអូយបងប្អូនឥឡូវនេះយើងមើលឃើញថាមានលឹងបានផុសឡើងមកបន្តិចហ្នឹងជាប្រាសាទគ្រឹះលឹងមានន័យថាជាប្រាសាទតូចមួយណាលឹងក៏តូចដែរហើយតួប្រាសាទដូចនៅប្រាសាទទី3អញ្ចឹងបាក់បែកអស់ហើយសល់តែតួគ្រឹះនឹងបន្តិចបន្តួចទេហើយនឹងរូបសម្លាក់សិវលឹងនឹងណាហើយខាងក្រោមនេះទៀតសល់ក៏ត្រូវបានជីកកកាយរោវត្ថុបុរាណគាត់តិចតិចអស់ហើយអត់សល់ទេបងប្អូនហ្នឹងបានស្អីខ្លះទេនោះបំផ្លាញតែគ្រឹះវប្បធម៌ខ្លួនឯងនោះហើយគួរឲ្យសោកស្ដាយណាយើងមិនសល់ទុកតែគ្រឹះលឹងនឹងតែបន្តិចនៅលើឋានយូនីនោះក្រៅពីនោះប្រាសាទมันមានមិនសល់ទុកនៅថ្មភក់ឬក៏ឥដ្ឋដុតអីទេនោះឋានយូនីនោះនៅដេកជាគ្រៀងនៅក្បែរនោះដែរបងប្អូនដែលអេដមីនកំពុងថតបាក់បែកតិចតិចខូចអស់ហើយគួរឲ្យសោកស្ដាយណាស់នៅក្នុងតំបន់ឈុកគីនេះយើងមើលឃើញថាមានប្រាសាទជាច្រើននៅក្នុងទីតាំងរាជធានីទាំងមូលតែម្ដងប្រាសាទច្រើនណាស់ហើយក្រុមការងាររបស់យើងនឹងធ្វើដំណើរបន្តទៀត
ឃើញប្រាសាទណាថតប្រាសាទហ្នឹងដើម្បីឲ្យចែកចម្លែកដល់បងប្អូនបានទស្សនាទាំងអស់គ្នាបងប្អូនមិនថានៅភ្នំពេញយើងនៅតាមខេត្តផ្សេងៗមិនងាយនឹងបានមកដល់ទេអញ្ចឹងណាដូច្នេះហើយក្រុមការងាររបស់យើងនឹងធ្វើជាយានចម្លងក្នុងការមកបញ្ជូនយករូបភាពនឹងសម្រាប់ឲ្យបងប្អូនទស្សនាអូខេបងប្អូនបន្តដំណើរទៅមុខទៀតថ្ងៃកាន់តែជ្រាលជ្រៅទៅហើយសូរិយាកាន់តែរៀបចិត្តអស់ស្ដង់គត់ទៅហើយតែក្រុមការងាររបស់យើងនៅក្នុងរាជធានីឈុកគីឡើយទេអូខេអ្នកខ្លះគាត់ឆ្ងល់ថាបងមិនបានហៅឈុកគីគោកគីអីចឹងណារាជធានីកោះកេរដល់ពេលអាជ្ញាធរសេះកោះកែអញ្ចឹងការហៅនឹងវាមិនដូចគ្នាទេការសរសេរជាភាសាសំស្ក្រឹតក៏មិនដូចគ្នាដែរសំស្ក្រឹតសរសេរផ្សេងទៅភាសាខ្មែរសរសេរផ្សេងអញ្ចឹងទៅណាបំលែងពីសំស្ក្រឹតមកជាភាសាបាលីយូរយូរមកភាសាខ្មែរធម្មតាដែលសម្ដេចសង្ឃរាជជួនណាត់ព្រះអង្គបានកែឬក៏កាត់តម្រឹមកាត់តម្រូវធ្វើម៉េចឲ្យយើងអាចសរសេរបានណាបងប្អូនណាហ្នឹងហើយអូខេឥឡូវយើងបន្តដំណើរទៅទៀតបងប្អូនតោះអូខេបាទបងប្អូនទើបតែបានទស្សនារួចមកហើយនៅប្រាសាទលឹងទាំង5មានន័យថា4ដែលនៅជាតួប្រាសាទដែលយើងអាចមើលឃើញរូបរាងខ្លះហើយប៉ុន្តែចំណែកទី5នោះគឺមានតែគ្រឹះទេដែលគេហៅថាប្រាសាទគ្រឹះលឹងអញ្ចឹងបងប្អូនបាទហើយនៅខាងឆ្វេងដៃនេះយើងមានឃើញប្រាសាទ2 3ទៀតបងប្អូនដូចជាប្រាសាទសាឡៅប្រាសាទបេងប្រាសាទអីជីទៀតតែយើងមិនបានចូលបង្ហាញបងប្អូនទាំងអស់គ្នាលំអិតឬក៏គ្រប់ប្រាសាទនោះទេដោយសារតែល្ងាចហើយបងប្អូនបាទល្ងាចហើយពេលវេលាណាបងប្អូនតែអ្វីដែលខ្ញុំសប្បាយរីករាយឬក៏ចង់ប្រាប់បងប្អូនថាបងប្អូនគួរតែមកលេងកំសាន្តឬក៏ទស្សនានៅទីនេះបងប្អូនឃើញគឺព្រៃឈើតែម្ដងហើយតាមផ្លូវដែលយើងកំពុងតែជិះនេះបងប្អូនបាទគឺស្ងាត់ល្អបងប្អូនបាទរៀងល្ងាចហើយភ្ញៀវចេញទៅអស់ហើយប៉ុន្តែបើយើងនិយាយពីការទស្សនានៅព្រៃឈើជុំវិញនេះគឺពិតជាស្អាតមែនទែនបងប្អូនបាទនេះហើយគឺការថែរក្សាការអភិរក្សព្រៃឈើនៅក្នុងតំបន់កោះកេរនេះគឺថាជាចំណីអារម្មណ៍ចំណីភ្នែកសម្រាប់បងប្អូនដែលមកទស្សនាទាំងប្រាសាទហើយបានរីករាយជាមួយនឹងធម្មជាតិដែលយើងថែរក្សាអញ្ចឹងគឺល្អអញ្ចឹងបងប្អូនបាទហើយភ្ញៀវបរទេសភ្ញៀវជាតិនិងអន្តរជាតិគឺមកទស្សនាគឺថាជាប់បន្តគ្នាផងដែរបាទយើងឃើញមានប្រាសាទបន្តគ្នាច្រើនបងប្អូនបាទយើងមិនបានចូលអស់ទេហើយប្រាសាទភ្នាក់ច្រើនគឺបាក់បែកអស់ហើយបាទជួនកាលនៅតែកំពែងខាងក្រៅបងប្អូនបាទនៅតែកំពែងខាងក្រៅហើយប្រាង្គកណ្ដាលនឹងបាក់បែករលុះអស់ទៅហើយបាទដូច្នេះក្រុមការងារយើងក៏រៀបចំនឹងចេញដំណើរត្រឡប់ទៅវិញដែរដោយសារតែមេឃក៏ល្ងាចណាស់ហើយយើងខ្លាចល្ងឹតដែរបងប្អូនបាទយើងត្រូវត្រឡប់ទៅកាន់ខាងសៀមរាបវិញណាបងប្អូនបាទអញ្ចឹងយើងចំណាយពេលឬក៏ចំងាយនឹងក៏ឆ្ងាយដែរបងប្អូនបាទជាង70គីឡូ80គីឡូបងប្អូនបាទអញ្ចឹងប្រហែលជាយើងទៅដល់អាចនឹងយប់ផងមកទៅដោយសារតែយើងធ្វើដំណើរដោយម៉ូតូទេបងប្អូនឃើញផ្ទាល់ហើយបាទក្រុមការងារយើងមិនមានអ្វីទេគឺយើងមានតែម៉ូតូនេះឯងជិះអញ្ចឹងយើងស្រូតចេញទៅវិញអញ្ចឹងអធិស្ឋានបងប្អូនមិនបានបង្ហាញជូនបងប្អូនគ្រប់ប្រាសាទឯនៅទីនេះទេប៉ុន្តែចង់ប្រាប់បងប្អូនថាបងប្អូនដែលពុំទាន់បានមកទស្សនាទីនេះបងប្អូនគួរតែមកទស្សនាបងប្អូនបាទនេះជាអតីតរាជធានីឬក៏អតីតរាជធានីកោះកេរជារាជធានីរបស់ព្រះបាទជ័យវរ្ម័នទី4បាទយើងមកយើងបានទស្សនាស្គាល់ពីប្រវត្តិស្គាល់ពីប្រាសាទហើយយើងថែមទាំងបានទស្សនានៅធម្មជាតិព្រៃព្រឹក្សានេះបងប្អូនណា
ហើយឃើញប្រជាពលរដ្ឋយើងមួយចំនួនក៏មកកំសាន្តនៅទីដីមកលំហែកាយមកមើលមកជិះម៉ូតូជុំនៅក្នុងតំបន់ឬក៏ក្រមប្រាសាទកោះកេនេះបងប្អូនបាទមានជាច្រើនអ្នកទៀតដែលយើងជួបបាទទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិបងប្អូនបាទហើយពួកគាត់មកទស្សនាទីនេះដោយសារតែទីនេះស្អាតប្លែកតែម្ដងបងប្អូនឃើញហើយព្រៃឈើបងប្អូនឃើញប្រាសាទហើយអញ្ញាធរក៏បានថែរក្សាបានល្អដែរបងប្អូនបាទខ្ញុំពេលខ្លះពិពណ៌នាមិនអស់ទេបងប្អូនពេលដែលបងប្អូនមកទស្សនាផ្ទាល់ទើបដឹងបងប្អូនបាទគ្រាន់តែថាផ្លូវនៅកន្លែងនេះផ្លូវក្រហមនេះយើងមានការហុយបន្តិចអញ្ចឹងបងប្អូនបាទប៉ុន្តែផ្លូវខាងមុខមានចាក់កៅស៊ូតែបើផ្លូវនេះមានចាក់កៅស៊ូរីករាល់ទៀតបើថាគឺកាន់តែល្អតែម្ដងបងប្អូនយើងអត់ហុយទេអញ្ចឹងណាហើយគឺស្អាតណាស់បងប្អូនបាទឥឡូវខ្ញុំបាទនឹងក្រុមការងារក៏សូមអរគុណបងប្អូនដែលបានទស្សនាវីដេអូតាំងតែពីដើមរហូតមកដល់បញ្ចប់ពីការបង្ហាញអំពីក្រមប្រាសាទនៅក្នុងតំបន់ឬក៏រាជធានីកោះកេរនេះបាទហើយមានប្រាសាទជាច្រើនទៀតផងដែរបងប្អូនបាទហើយសូមជូនពរបងប្អូនមានសុខភាពល្អកម្លាំងមាំមួនយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទសូមអរគុណ។